ឥឡូវនេះសូមបន្តជួបប្រិមិត្តអាឡូជំរាបសួរជំរាបសួរបាទសូមនិយាយលឺតិចបាទមានវិបត្តិខ្ញុំសូមនិយាយលឺតិចមកពីណានិយាយខ្សោយបាទខ្ញុំមានវិបត្តិបើតត្រុននឹងមកងាប់អីខ្ញុំគិតចឹងដែរលោកសកាបាទហើយឈ្មោះអីអាវិបត្តិខ្លាំងណាស់ខ្លាំងឥឡូវនិយាយឮមើលនិយាយលឺនេះមកនិយាយចឹងប្រពន្ធនៅក្រៅខ្ញុំនៅក្នុងទូដាក់ខោអាវណាអូនៅក្នុងទូដាក់ខោអាវលោកសកាអើយបាទមិនបញ្ហាយ៉ាងម៉េចបាទហើយឈ្មោះអីអាឈ្មោះជ័យឈ្មោះជ័យអើជ័យមកពីណាជ័យនឹងទូកៅមកពីណាខ្ញុំទូរស័ព្ទនៅផ្ទះខ្ញុំហ្នឹងខ្ញុំមានតែណាមកណាអើឥឡូវជ័យឯងនឹងមានបញ្ហាដែរប្រាប់មកចារឿងខ្ញុំហ្នឹងគឺថាប្រពន្ធខ្ញុំហ្នឹងលេងលបែងណាមកដល់ផ្ទះនឹងរករឿងខ្ញុំលេងលបែងអីសួរកាត់បន្តិចសិនណាលបែងបៀឬក៏ប៉ោងបៀប៉ោងមកចប់ហ្នឹងទីងលេងណាគេមិនដឹងលេងអីខ្លះបើទៅបាត់ពីផ្ទះខ្ញុំមិនដឹងតែបើខ្ញុំមិនដឹងថាប្រពន្ធលេងលបែងបើដឹងថាប្រពន្ធទៅបាត់ពីផ្ទះប៉ោងក៏លេងអើតែចង់ដឹងថាមិនដឹងប្រពន្ធលេងលបែងបើទៅបាត់ពីផ្ទះយើងអត់ដឹងផងហ្នឹងខ្ញុំមកទៅលេងលបែងប្រាប់ខ្ញុំថាទៅលេងលបែងនិយាយចុះគេកុហកបាននោះតែជឿដែរអើចុះប្តីប្រពន្ធមិនឲ្យជឿគ្នាមិនលោកឯងអញ្ចឹងបាទឥឡូវបន្តទៅទៀតបញ្ហាវាយ៉ាងម៉េចហើយមកផ្ទះរករឿងខ្ញុំនៅផ្ទះហើយមកផ្ទះហ្នឹងរករឿងខ្ញុំដែលខ្ញុំនៅផ្ទះធ្វើមហូបធ្វើអ្វីងាប់អញ្ញាអើយអាដឹងប្រពន្ធស្អីនេះដៃឯងប្តីឯងប្តីឯងនិយាយនឹងប្រពន្ធខ្ញុំទៅដឹងគេបាទខ្ញុំប្រុសបាទហើយឲ្យទឹកតែគេហ្មងឲ្យថ្លៃទឹកដោះគេហ្មងពេលហ្នឹងស្រុកយើងចំនួនហ្នឹង1000កាលនោះប្រពន្ធស្រីដែរហេកាលមុនកាឃើញស្រីដែរដល់តាកាហើយបោះមិនដឹងអាម៉េចទៅទៅប្រែប្រួលអញ្ចឹងជួយប្រុសវិញដោះស្រាយវិបត្តិមើលតែប្រដាប់ប្រដាយហ្នឹងវាស្រីក៏ប៉ុន្តែចរិតអីរឹកពីហ្នឹងចង់ទៅប្រុសវិញអាម៉េចទេវាពងវាយកលាកាសហើយខ្ញុំវាដឹងដែរលោកក៏ប៉ុន្តែខ្ញុំទូរស័ព្ទចូលមកខ្ញុំនឹងចង់យប់បាច់អូងាប់ហើយហើយលើវិបត្តិហ្នឹងវាយ៉ាងម៉េចប្រពន្ធប្រពន្ធវាយបងខ្ញុំបាយលោកគេអូយលោកសកីអើយបាទយំហើយបាទយំហើយនេះលោកប៊ុនរិទ្ធបថយសំឡេងខាង caller បន្តិចទៅព្រោះយំម្លោះហើយបាទជ័យស្ដាប់កម្មវិធីណាជ័យណាជ័យកុំយំអីខ្ញុំមិនដកខ្ញុំទូរស័ព្ទវាមិនចូលទេជ័យមិនចូលមកខ្ញុំជ័យអបប៉ុនជ័យជ័យម្នាយលើលោកកុំអោយយំតែកុំអោយយំអោយយំខ្ញុំសំដល់លោកស្ទៀកកចង់វាយមែនខ្ញុំលោកជួយខ្ញុំផងខ្ញុំធ្វើមិនបើក៏វាយព្រឹកវាយរងាចអញ្ចឹងនេះវាយអីឥឡូវសួរវាយអីវាយគ្រប់យ៉ាងអូគ្រប់យ៉ាងមកវាយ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 នោះទៀតរ៉ែក៏មានដែរលោកអើយអូឥឡូវអីចុះវាយស្អីនោះមានវាយដែរវាយតែនឹកឃើញចង់វាយវាយវាយបាទវាយស្អីនោះវាយអីគេលោកសុគាបញ្ជាក់ឲ្យច្បាស់គេលោកជ័យអត់ដឹងណាវាយឬក្រែហ្នឹងណាអូបាទហើយវាយប៉ុន្មានប្រហែលដងឬក្រែបាទហ្នឹងតែគេមកវាលេងលបាយມັນគេវាយចាវាយក្រែវាយអីរត់ពេលបាយវាយពេលបាយពេលរៀបស៊ីបាយខ្ញុំដែរបានបាយជុំគ្នាដែរគ្រូសាគួតមកអាដួសស៊ីមុនហ្នឹងក៏មកវាមកតាន់ទៅដួសស៊ីមុនអត់បានតែមកឃើញបាយអស់ក្នុងឆ្នាំងហ្នឹងដាំ2ឆ្នាំទៅដាំ2ឆ្នាំអាឆ្នាំមួយដាំកន្លះកំប៉ុងទីក៏ស្ូវមានដែរលោកអើយក៏ស្ូវមានមកបាទហើយរកស៊ីអីយើងនឹងចៃឯងនឹងរកស៊ីអីប្រពន្ធតលេងលបាយនេះប្រពន្ធតលេងលបាយខ្ញុំអត់ឲ្យរកស៊ីបងអត់លេងហើយនៅផ្ទះហ្នឹងហើយមានកូនមានអីអត់កូនមានទេកូន
កូនមានបាត់មិនដឹងកូនណាគេអត់មានកាត់តោខ្ញុំទេមិនសោះម៉េចមិនម៉េចបាទវាអត់ស្ដាប់អត់អីខ្ញុំខ្ញុំប្រមាណកូនប្រមាណកូន2បាទមុខក៏ដូចទាំង2មុខក៏ដូចទាំង2អញ្ចេះឥឡូវខ្ញុំសូមជូនយោបល់ជ័យកំអាលយំបាទយោបល់ទី1តកតោនឹងរឿងកូនណាគ្នានៅក្មេងគ្នាត្រូវមានអនាគតហើយយើងកុំអាលថាកូននឹងមិនមែនកូនយើងមិនមែនកូនគេប៉ុន្តែជំហានដំបូងនឹងកូនពីរនឹងត្រូវយកទៅដាក់វត្តទាំងពីរមិនមិនចឹងកូននឹងបាទឲ្យបានរៀនសូត្រជាមួយសង្ឃបាទបាទកុំឲ្យខលខូចទៅហិតកៅហិតមសុទ្ធគ្រឿងញៀនអីណាបាទហើយប្រពន្ធនឹងយើងត្រូវតែប្តឹងប៉ូលីសមិនមិនមិនទៅចឹងកុំឲ្យទៅលេងល្បែងទៀតអត់ហ៊ានទេយើងត្រូវតែចរចាគ្នាមើលឯងខ្សោយតែអញ្ចឹងខ្ញុំក៏មិនដឹងជួយយ៉ាងម៉េចដែរគេថាជួយខ្លួនឯងសិនបានទេវតាជួយវិញខ្ញុំជួយខ្លួនឯងដល់រហូតនឹងឲ្យតែប្រពន្ធទៅលេងល្បែងជួយខ្លួនឯងចង់និយាយ master babe ទេហី master babe សិនអានឹងខ្ញុំមិនចង់និយាយទេខ្ញុំចង់និយាយរឿងអារឿងជួយជួយកម្លាំងចិត្តជួយពង្រឹងអវ័យដែលយើងយកឈ្នះនៅឧបសគ្គដែលយើងជួបនៅក្នុងគ្រួសារនេះសុភមង្គលគ្រួសារគឺជារឿងសំខាន់ណាស់ណាលោកបាទខ្ញុំដឹងថាសំខាន់ណាស់បើខ្ញុំទូរស័ព្ទចូលមកហ្នឹងបាទអញ្ចឹងហើយខ្ញុំចង់ឲ្យលោកនឹងប្តឹងប៉ូលីសអាជ្ញាធរដែនដីហ្នឹងប្រពន្ធលោកលេងល្បែងនៅកន្លែងណាលោកត្រូវតែស៊ើបមិនបាច់ដាំបាយស៊ីទេថ្ងៃ2អត់ថ្ងៃ2ហ្មងបាទអត់អញ្ចឹងខ្ញុំអត់ដែរយើងស៊ីពីសាទៅលោកត្រូវរៀនសំលៀងកបិតលៀងអីទុកយ៉ាងណាយើងមិនកាប់គេទេជាប់គុកប៉ុន្តែយើងត្រូវកំឡាគេលោកណាអូប្រពន្ធខ្ញុំតែសំលៀងកបិតអត់បានទេបាទលោកត្រូវចេះសំលៀងកបិតពេលគេលេងល្បែងបាត់ហ្នឹងយើងមានកបិតមានដបងលាក់ហើយមើលតែមិនត្រួតយាដាក់តែម្ដងប៉ុន្តែយើងកុំកាប់គេប្រយ័ត្នជាប់គុកណាបាទបាទប៉ុន្តែបញ្ហារបស់លោកនេះខ្ញុំគិតថាมันមានបញ្ហាអីទេតែប្តឹងមេឃុំប្តឹងអីអីហើយលោករៀបការប្រហែលឆ្នាំហ្នឹងបាទបាទមេឃុំហ្នឹងត្រូវជាឪក្មេកខ្ញុំហ្នឹងបាទអ ah, ឺបាទឥឡូវលោករៀបការប្រហែលឆ្នាំហើយការមកវា7ឆ្នាំហើយមានសបុតអាពាហ៍ពិពាហ៍ទេអើយសបុតអាពាហ៍ពិពាហ៍ណាបើប្របួលទៅចោះនឹងគេមិនព្រមចោះជាមួយខ្ញុំផងលោកមើលទៅដូចស្រឡាញ់ប្រពន្ធខ្លាំងណាស់ដូចសុខីលោកជ័យនេះបាទលោកជ័យនេះបាទជ័យទាំងផុយហើយបាទបាទអញ្ចឹងអាមិនទៅគេលែងខ្ញុំនឹងខ្ញុំមើលមិនដឹងរំទីបាត់អីទេមិនដឹងគេក៏មើលទៅជ័យដូចជាមានវិបត្តិគួរធ្វើយ៉ាងម៉េចបើលោកលោកជ័យសុកចិត្តទ្រាំរស់នៅក្នុងគំនាបបែបនេះហើយលោកស្រឡាញ់ប្រពន្ធដោយមិនមានការកែប្រែហើយចង់ឲ្យគេផ្លាស់ប្ដូរអិរិយាបថផ្លាស់ប្ដូរការគិតទេចង់នោះវាចេះតែចង់ហើយហើយលោកមានវិធីទេសម្រាប់ខ្លួនលោកវិធីស្អីទេមកគេវាយឡើងវាយឡើងទ្រូមហើយនឹងវាយឡើងទ្រូមសូម្បីតែនិយាយទូរស័ព្ទហ្នឹងក៏ចេញពីក្នុងទូអញ្ចឹងដំណើរទៅមុខលោកគិតថានឹងទូទ្រាំអញ្ចឹងរហូតឬក៏យ៉ាងម៉េចដែរបាទខ្ញុំមិនដឹងទេសូមលោកជួយផ្ដល់ជាយោបល់ខ្ញុំមកខ្ញុំគិតថានេះគឺជាការសម្រេចស្វ័យសម្រេចរបស់លោកបើសិនជាលោកទី1លោកស៊ូទ្រាំគឺលោកទ្រាំអញ្ចឹងធ្វើតែត្រង់នេះទៅណាប្រយ័ត្នប្រពន្ធខ្ញុំអត់តាន់បាទទី2បើសិនជាអត់តាន់បើលោកទ្រាំមិនបានទេលោកទៅប្តឹងប៉ូលីសបើមេឃុំឲ្យក្មេកទៅប្តឹងចៅសង្កាត់ឬក៏ច िवा យស្រុកអីចឹងវិញណាចៅសង្កាត់ស្អីព្រោះគ្មានលុយគ្មានអីផងទៅប្តឹងអត់មានលុយគេតាមទូរស័ព្ទទៅអូខេទូរស័ព្ទអាទូរស័ព្ទតែមកលក់យកប្តឹងទៅអូខេឥឡូវចេះលោកវណ្ណៈខ្ញុំសូមជូនខ្លីដើម្បីកុំឲ្យបញ្ហានេះវាជាបញ្ហាយ៉ាប់យ៉ឺននៅក្នុងកម្មវិធីយើងបាទចាំថ្ងៃណារលុយបានណាចាំទូរស័ព្ទមកហើយការងារក្រុមការងារកម្មវិធីដោះស្រាយវិបត្តិស្នេហារបស់យើងនេះនឹងជួយដល់លោកណាលោកណាខ្ញុំប្រពន្ធខ្ញុំវាយខ្ញុំទៀតទេចឹងបើថាមិនកើតទេលែងចោលលែងចោលមកខ្ញុំបានណាលែងចោលខ្ញុំបានណាលោកចុះគេយើងធ្លាប់ជួយខ្លួនឯងជួយខ្លួនឯងទៀតទៅលែងចោលមកចឹងណាលោកចឹងមានតែវិធីហ្នឹងឯងចឹងណាលោក
បាទមានតែប៉ុណ្្នឹងឯងបាទជួយតែប៉ុណ្្នឹងជួយឲ្យបានទេព្រោះបញ្ហានេះវាស្រដៀងនឹងបញ្ហារបស់ខ្ញុំហើយខ្ញុំវាដឹងទៅហើយចាប់តែលេងតែល្បែងអញ្ចឹងបាទអរគុណអញ្ចឹងជម្រាបលាបាទបាទបាទមិនបាទមិនទៅលេងលេងប្រពន្ធខ្ញុំត្មងលេងណាធំមិនបានលេងលោកមានជម្រើសច្រើនណាស់ចង់លេងលេងលេងខ្ញុំខ្ញុំចង់កាត់ទៅលោកគាគេថាខឹងល្មមល្មមចេះធំបន្តឲ្យហើយតែខឹងដល់កឲ្យក្តោដល់ចេញបាទនេះគឺជាសុភាសិតល្អមួយដែរបាទអញ្ចឹងលេងមកខ្ញុំទៅលេងបាទលេងអញ្ចឹងជម្រាបលាលោកបាទបាទលាអរគុណអរគុណបាទបាទ